បាទសូមស្វាគមន៍មកកាន់វីដេអូថ្មីដែលខកខានអស់រយៈពេលប៉ុន្មានថ្ងៃមកនេះដោយសារតែជាប់បញ្ហារវល់ខ្លះបាទអញ្ចឹងថ្ងៃនេះយើងចូលមកសិក្សានៅមេរៀនថ្មីដែលយើងសិក្សាទៅលើ Chapter 4 Chapter 4 Buying Buying មកយើងថាការទិញ Unit 1មេរៀនទី1 Buying Fruit អាចថាការទិញផ្លែឈើអញ្ចឹងយើងចូលទៅដល់មេរៀនរបស់យើងតែម្ដងដែលយើងសិក្សាទៅលើចំណុច A និង B ដែល A វាពាក់ព័ន្ធទៅក្នុងសៀវភៅពុម្ពរបស់យើងគឺ vocabulary ហើយយើងនៅវិក្រមនេះគឺមាន look at the picture ដែលក្រឡេកមើលរូបភាពឲ្យយើងក្រឡេកមើលរូបភាពនៅក្នុងសៀវភៅរបស់យើង listen and repeat ស្ដាប់និងថាតាមបាទណា listen and repeat ស្ដាប់និងថាតាមចំណុច2ដល់ B ឲ្យយើង spell weeksThe spell is word in the box with your partner. ថាប្រកបពាក្យនៅក្នុងប្រអប់ជាមួយនឹងដៃគូរបស់អ្នកយ៉ាងស៊ីភពរបស់យើងមានរួចរាល់ហើយ A អញ្ចឹងយើងសិក្សាទៅលើ A A គឺ vocabulary vocabulary យើងនឹងយល់អំពីពាក្យដូចជា apple apple ផ្លែប៉ោម durian durian ឬ apple durianBanana Banana យើងប្រែថាផ្លែចេក Children Children យើងប្រែថាកូនកូន Customer Customer យើងប្រែថាអ្នកទិញភ្ញៀវឬក៏អតិថិជន Coconuts ផ្លែដូង Guavas Guava The GuavasGuavas យើងប្រែថាផ្លែត្របែកអញ្ចឹង vocabulary យើងតែប៉ុណ្ណឹងអញ្ចឹងយើងចូលទៅដល់មេរៀនយើងបន្តទៀតដែល B spelling spelling យើងប្រែថាការប្រកបអញ្ចឹងយើងចង់ឲ្យនរណាមួយប្រកបពាក្យណាមួយនោះយើងគ្រាន់តែនិយាយថា please spell the word apple please spell the word apple សូមអ្នកប្រកបពាក្យ appleក៏ពាក្យថាផ្លែប៉ោមយើង apple I spell a double p l e អូខេអញ្ចឹងយើងចូលទៅដល់ reading របស់យើង C reading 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 យើងប្រែថាការអាន Now one listen to your teacher and repeat អញ្ចឹងស្ដាប់គ្រូរបស់អ្នកហើយថាតាមនេះគឺជាអត្ថបទរបស់យើងមួយអញ្ចឹងដែលមានពណ៌ក្រហមនេះ3ពាក្យនេះគឺតើកន្លឹះពាក្យដែលយើងមិនទាន់យល់ដែល shopping shopping នេះប្រែថាហាង children យើងប្រែថាកូនកូន customer ភ្ញៀវឬក៏អតិថិជនយើងអានអត្ថបទរបស់យើងតែម្ដងដែលនៅក្នុងសៀវភៅរបស់ពុំរបស់យើងមានរូបភាពល្អល្អស្អាតស្អាតស្រួលមើលតែម្ដងអញ្ចឹង missRia goes shopping with her children on Sunday. She wants to buy fruit. She can buy coconut and guavas at Miss Molly's shop. She can buy apple, bananas, and durian, at Mr. Money.So, she is a good customer.
of Miss Molly and Mr. Money. It's Mr. Money. យើងចូលទៅបកប្រែនៅអត្ថបទរបស់យើងទាំងអស់គ្នា Miss Rija goes shopping with her children on Sunday. បាទអ្នកស្រី Rija បានទៅហាងមួយឬក៏ទៅផ្សារ shopping ញ៉ាំអាហារឬក៏ផ្សារបានទៅផ្សារមួយជាមួយនឹងកូនកូនរបស់នាងនៅថ្ងៃអាទិត្យ Sunday ថ្ងៃអាទិត្យ She wants to buy fruit. នាងចង់ទិញផ្លែឈើមួយចំនួន She can buy coconut and guavas at Miss Molly's shop. នាងអាចទិញផ្លែដូងហើយនឹងផ្លែត្របែកនៅហាងអ្នកស្រី Molly. She can buy apple, banana and durian at Mr. Money's shop. នាងអាចទិញផ្លែប៉មផ្លែជីកនិងផ្លែទូរ៉េននៅហាងលោកម៉ូនី She is a good customer of Miss Molly and Mr. Money. នាងគឺជាអតិថិជនល្អ good customer គឺជាភ្ញៀវល្អនៃរបស់លោករបស់អ្នកស្រី Molly ហើយនិងលោក Money.អញ្ចឹងអ្នកស្រីរីយ៉ានេះគាត់គឺជាភ្ញៀវដ៏ល្អរបស់អ្នកស្រីម៉ាលីហើយនឹងលោកមនីបាទអញ្ចឹងសម្រាប់អត្ថបទខ្លីរបស់យើងបញ្ចប់តែត្រឹមនេះអញ្ចឹងយើងបន្តទៅមុខទៀតអញ្ចឹងយើងឆ្លើយនៅសំណួរដែលណា number 2 ask and answer the question សួរនឹងឆ្លើយនៅសួរនឹងឆ្លើយសំណួរ What does she want to buy? តើនាងចង់ទិញអ្វី? ចម្លើយរបស់យើង She want to buy fruit. តើនាងចង់ទិញផ្លែឈើ Where can she buy coconut? តើនាងអាចទិញផ្លែដូងនៅឯណា? អញ្ចឹង She can buy coconut at Miss Molly's shop. តើនាងអាចទិញដូងនៅទិញផ្លែដូងនៅហាងអ្នកស្រី Molly. Number 3. Does she buy durian at Miss Molly's shop? តើនាងទិញផ្លែ durian នៅហាងរបស់អ្នកស្រី Molly ឬចម្លើយរបស់យើង? No, she can buy durian at Mr. Money shop ណាអត់ទេគាត់នឹងទិញផ្លែទុរេននៅហាងរបស់អ្នកស្រីរបស់លោក Money Number 4 What does she buy at Mr. Money shop តានាងបានទិញអ្វីខ្លះនៅហាងរបស់លោក Money shop ចម្លើយរបស់យើង She can buy apple, banana and durian at Money shopនាងអាចទិញផ្លែប៉មផ្លែជីកហើយនិងផ្លែទុរេននៅហាងអ្នកស្រី Money អញ្ចឹងសំណួរចម្លើយរបស់យើងបានបញ្ចប់យើងមកចូលទៅបន្តទៀតអញ្ចឹងចំណុច D Conversation អញ្ចឹង Conversation ការសន្ទនា
ចឹង listen to your teacher then repeat នៅស្ដាប់គ្រូរបស់អ្នកបន្តមកថាតាមចឹងយើងឲ្យតួអង្គរវាងអ្នកលក់ហើយនឹងអ្នកស្រីរីយ៉ាអញ្ចឹងយើងចូលទៅដល់មេរៀនរបស់យើងតែម្ដងអញ្ចឹងដល់ពេលដែលយើងចូលទៅក្នុងហាងអ្នកលក់នឹងសួរយើងថា Can I help you? តើអ្នកត្រូវការអ្វីតើអ្នកអាចឲ្យខ្ញុំជួយបានទេអញ្ចឹងតើអ្នកត្រូវការឲ្យខ្ញុំជួយបានទេឬក៏អ្នកត្រូវការអ្វី Can I help you? តើខ្ញុំអាចជួយអ្នកបានទេអ្នកស្រីរីយ៉ាឆ្លើយថា Yes, I want to buy coconut and guavas. ចា៎ខ្ញុំត្រូវការទិញផ្លែដូងហើយនិងផ្លែត្របែកអ្នកលក់ក៏និយាយទៀតថា Here you are នឹងប្រែថាគាត់ហុចឲ្យនេះណែអញ្ចឹងគាត់វិចខ្ចប់ផ្លែដូងហើយនិងផ្លែត្របែកហ្នឹងហើយគាត់និយាយថា Here you are នេះណែតែហុចឲ្យបានន័យថាហុចឲ្យ Here you are អ្នកស្រីរីយ៉ាក៏សួរបន្តទៀតថា Can I buy durian here តើខ្ញុំអាចទិញផ្លែទុរេននៅទីនេះបានទេអញ្ចឹងអ្នកលក់ក៏ឆ្លើយថា No ទេ You can't buy durian here អ្នកមិនអាចទិញផ្លែទុរេននៅទីនេះបានទេបន្តទៀតអ្នកស្រីរីយ៉ាបន្តទៀតថា Where can I buy durian តើខ្ញុំអាចទិញផ្លែទុរេននៅឯណាអ្នកលក់ឆ្លើយថា You can buy durian at Mr. Money Shop អ្នកអាចទៅទិញផ្លែទុរេននៅហាងរបស់លោកមនីអញ្ចឹងអ្នកស្រីរីយ៉ាក៏ឆ្លើយថា Thank you very much ថាអរគុណអ្នកខ្លាំងណាស់បាទសម្រាប់សន្ទនាខ្លីរបស់យើងត្រូវបានបញ្ចប់ហើយយើងនឹងចូលទៅដល់មេរៀនបន្តមេរៀនរបស់យើងបន្តទៀតអញ្ចឹងមកដល់ចំណុច E គឺ Writing ដែលនៅក្នុងសៀវភៅពុម្ពរបស់យើងមានរួចហើយហើយចំណុចកន្លែង D ហ្នឹងគឺមានចំណុច1និង2ដែល2គេឲ្យយើង practice week ជប៉ុនណាប៉ុន្តែយើងរៀនអនុវត្តរបស់យើងដល់ខ្លួនឯងលឹងយើងចូលមកដល់ E គឺ writing នៅការសរសេរ use the word in the box to fill in the gap បន្តការប្រើពាក្យនៅក្នុងប្រអប់ទៅបំពេញក្នុងចន្លោះអញ្ចឹងនៅក្នុងសៀវភៅរបស់យើងវាមានចន្លោះរួចហើយមានជាអត្ថបទហើយមានចន្លោះហើយគឺថាអត្ថបទចន្លោះនេះគឺរៀបទៅតាមអត្ថបទរបស់យើងដដែលទេអញ្ចឹងយើងរៀនដោយខ្លួនឯងកន្លែងហ្នឹងវាមិនមែនជាបញ្ហាអ្វីទេអញ្ចឹង use the word in the box to fill in the gap បន្តប្រើប្រាស់ពាក្យនៅក្នុងប្រអប់ទៅបំពេញនៅក្នុងប្រអប់ទៅបំពេញនៅក្នុងចន្លោះ gap យើងប្រែថាចន្លោះ fill បំពេញក្នុងចន្លោះខ្ញុំច្រឡំដាក់ប្រអប់box យើងប្រែថាប្រអប់ gap យើងប្រែថាចន្លោះយើងចន្លោះ gap អញ្ចឹង write the story in your notebook អញ្ចឹងកន្លែងនេះសរសេររឿងចូលទៅក្នុងសៀវភៅកត់ត្រារបស់អ្នកអញ្ចឹងក្រោយពេលដែលយើងបំពេញនៅអត្ថបទរបស់យើងរួចយើងសរសេរចូលទៅក្នុងសៀវភៅសរសេររបស់យើងអញ្ចឹងចំពោះឃ្លាមួយចំនួនឲ្យបានបកប្រែអញ្ចឹងមានតែប៉ុណ្្នឹងទេបាទហើយសម្រាប់
បងប្អូនដែលមិនទាន់ចុច Subscribe នៅវីដេអូនេះក៏សូមជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីជាបន្តបន្ទាប់ទៀតចឹងរកកំហុសឆ្គងត្រង់ចន្លោះណាមួយនោះក៏សូមខន្តីនិងអភ័យទោសផងដែរបាទនិងសូមអរគុណសូមគោរពលា